បរោះម្នាក់ភួរដីដាំពោតត្រូវប៉ះគ្រាប់មីនតោនផ្ទុះស្លាប់យ៉ាងអនាយអធម៌បរោះម្នាក់បានស្លាប់ភ្លាមភ្លាមខណៈពេលដែលបើកត្រាក់ទ័រភួរដីចំការដាំពោតជន់ប៉ះគ្រាប់មីនតោនផ្ទុះលាន់ដោយរន្ទះកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2023ស្ថិតនៅភូមិឈើទាលឃុំស្រីមានជ័យស្រុកសំពៅលូនខេត្តបាត់ដំបងប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាបរោះរងគ្រោះជាតកុងត្រាក់ទ័រភួរដីផ្ទាល់មានឈ្មោះង៉ែតសារុងអាយុ35ឆ្នាំរស់នៅភូមិពោជ្រៃឃុំស្រីមានជ័យស្រុកសំពៅលូនខេត្តបាត់ដំបងប្រភពបន្តថាមុនពេលកើតហេតុជនរងគ្រោះបានបើកត្រាក់ទ័រភួរដីចំការដើម្បីដាំពោតនៅចំណុចទីតាំងដែលមិនធ្លាប់ជួដល់ពីមុនមកទេព្រោះជាទីតាំងលិចទឹកហើយដោយឆ្នាំនេះអាកាសធាតុក្តៅយូរទឹករីងស្ងួតអស់ត្រាក់ទ័រអាចចូលជួដល់ទៅបណ្ដាលឲ្យប៉ះត្រូវមានតោនផ្ទុះស្លាប់បែកសាច់ជាចម្រៀកចម្រៀកចំណែកគ្រឿងចាក់ត្រាក់ទ័រប៉ះពាល់ខូចខាតស្ទើរខ្ទេចខ្ទីអស់ទាំងស្រុងក្រោយកើតហេតុក្រុមគូសាសាច់ញាតិបងប្អូនបានមកដឹកយកសាកសពជនរងគ្រោះទៅរៀបចំធ្វើបុណ្យតាមប្រពៃណី